បាទថ្ងៃនេះមានប្រអប់មួយដែលផ្ញើមកពីខាងកំពង់ធំបាទប្រអប់នេះគឺបងប្រុសម្នាក់គាត់បានតាក់ទងមកតាមរយៈ page គាត់ថា AirPods របស់គាត់នឹងជ្រុះមួយចំហៀងហើយមួយចំហៀងទៀតនេះគឺវាអត់ connect ទេបាទហើយអញ្ចឹងគាត់ក៏បានផ្ញើមកឲ្យខ្ញុំមើលថាតើមកពីអីបានវាអត់ connect អញ្ចឹងណាដោយសារគ្រាប់វាមានមួយចំហៀងនៅក្នុងប្រអប់ហ្នឹងហើយបាទអ្នកឃើញទេប្រអប់ AirPods Pro វាមានមួយចំហៀងខាងឆ្វេងតែវាអត់ connect វាចេញតែភ្លើងសផ្លែតដូចអាបអញ្ចឹងបាទតែអាបមិនមែនភ្លើងសទេបាទភ្លើងក្រហមបាទអញ្ចឹងបញ្ហាហ្នឹងគឺដោយសារអីដោយសារតែវាខ្វះគូបាទវាខ្វះគូមនុស្សយើងខ្វះគូអាចរស់នៅបានអត់អីទេដេកម្នាក់ឯងបានតែសម្រាប់ AirPods តែខ្វះគូហើយគឺវាអត់ចេះនៅទេបាទវាលក្ខណៈថាវារើរឿងម្ចាស់វាទោះយើង connect ជាមួយនឹងទូរស័ព្ទក៏វាអត់ព្រម connect ដែរតោះតែរើគូរបស់គេមកផ្ទឹមបាទផ្សំផ្គុំមួយគ្នាទៅបានវាស្គាល់បាទបានវាដំណើរការជាមួយកាសយើងវិញណាបាទហើយកាសនេះយកមករៀងមានដីតិចបាទមានដីអញ្ចឹងខ្ញុំធ្វើការ clean បាទធ្វើការ clean ទៅរៀងស្អាតរៀងភ្លឺជាងមុនបាទហើយកន្លែងនេះកន្លែងមេដែកសម្រាប់ស្រូបប្រអប់កាសកម្រើបកាសបាទអញ្ចឹងទៅវារៀងកាន់ស្នឹមតិចហើយបាទហើយនេះក្របកាសមួយជាហៀងនេះគឺវាអត់ connect ទេបាទឃើញទេផ្លែតនៅនឹងចាំតែ connect ឲ្យតាបាទអញ្ចឹងដំណោះស្រាយគឺតតែយើងនឹងទិញក្របមួយជាហៀងទៀតដាក់បាទតម្រូវឲ្យម្ចាស់អស់លុយតតែបានបាទមួយជាហៀងទៀតនោះជ្រុះបាត់ហើយឬក៏ខឹងឬក៏ងក់អីរត់ទៅណាបាត់ហើយដោយសារជាហៀងខាង L នឹងរឹកពេកអញ្ចឹងទៅជាហៀងខាង Air នោះរត់ចោលបាត់អញ្ចឹងទៅបានរត់មករកជាងដែរម្ចាស់អត់សុខចិត្តទេក៏នេះបកគោលមកឲ្យខ្ញុំមានគូច្រើនណាស់បាទណាគេខ្វះគូអីមកខាងនេះមកមានទាំងឆ្វេងមានទាំងស្ដាំ AirPods 2 AirPods 3 AirPods Pro ហ្នឹងគឺមានច្រើនសន្ធឹកបាទប៉ុន្តែមួយរយៈនេះ AirPods 2គឺអស់ហើយនៅសល់តែ Pro ហើយនិង 3 ទេបាទអញ្ចឹងឃើញទេពេលយើងយកគូវាមកដាក់មកវាអត់តន់ស្គាល់គ្នាទៀតបាទមានន័យថាវាអត់តន់ស្គាល់គ្នាទេវារៀងរឹកដែរបាទមិនដឹងណាគេមកពីណាមកពីណីមកដាក់ចូលគ្នាអញ្ចឹងតទុកវាមួយយប់ឬក៏3 4ម៉ោងទេបានស្គាល់គ្នាអញ្ចឹងវាដាក់ចូលភ្លាមទៅយើងចុចកតុយខាងក្រោយប៊ូតុងខាងក្រោយជាប់ទៅចេញភ្លើងសមានន័យថាវាផែឃើញទេចឹងទៅគឺឃើញថាវាខ្វះគូអត់បានទេសម្រាប់ AirPods Pro AirPods 3គឺខ្វះគូអត់បានទេអញ្ចឹងយើងរើគូឲ្យវាទៅគឺវាស្គាល់គ្នាវិញហើយឃើញទេមាននោះ87អានេះចិត្តម៉ាន79 78 75ឯបាទឃើញទេតូចពេកមើលមិនសូវឃើញអញ្ចឹងឃើញថាវាដំណើរការវិញហើយអញ្ចឹងសម្រាប់បងប្អូនដែលមានកាសបាត់មួយជាហៀងឯងបងប្អូនអាចធ្វើការតាក់ទងមកខាង page ខ្ញុំបានបាទមានក្របកាសសម្រាប់ចែកជូនបងប្អូនមិនមែនចែកជូន free បាទចែកជូនអស់លុយនិយាយលេងទេបាទអរគុណច្រើនហ្នឹងហើយអានេះយើងកំពុងតេស្តបាទយើងកំពុងតេស្តថាវាដំណើរការស្រួលអត់បាទហ៎អញ្ចឹងវាលឺធម្មតាហើយឃើញទេខ្ញុំនិយាយតិចទេកុំឲ្យលក្ខណៈថានិយាយលឺខ្លាំងពេកទៅស្ដាប់សំឡេងចម្រៀងក្របកាសបានអញ្ចឹងគឺឃើញថាអែមស្រែមហើយបាទមានគូវិញហើយអញ្ចឹងម្ចាស់អាចយកទៅគឺស្ដាប់បានវិញហើយកាសនេះគឺបងប្រុសគាត់នៅខាងកំពង់ធំអញ្ចឹងអូខេអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះបាទ